សួស្តីបងប្អូនបងប្អូនណាស្គាល់ផ្លែនេះខ្លះបងប្អូនផ្លែនេះមិនដឹងគេហៅផ្លែស្អីនេះផ្លែសកិសកបឡាបូតបច្ចាស់មុតដៃបងប្អូនអើយខ្ញុំមិនដឹងខំតបូតវាបច្ចាស់បូតមកមានណាមុតដៃនៅចកាណាខ្ញុំមិនដែលដឹងស្គាល់ផ្លែនឹងហៀនបេះហូបបេះអីចឹងណាហើយមើលផ្លែមកអូផ្លែទាំងទុនម៉េចផ្លែទាំងអស់យើងគ្រប់ធាងគ្រប់ម៉េចផ្លែសកិសកៈជន់លើគ្នាយើងនឹងផ្លែអីចឹងណាបងប្អូនវ៉ាវហើយនឹងតែគេហូបកើតអត់មកពូនណាដើម្បីតាផងហើយហូបមិនទីមិនចឹងណាខ្ញុំមិនស្គាល់ទេបងប្អូនណាផ្លែអីពិតប្រាកដហើយដឹងយើងយកធ្វើអីកើតអាផ្លែនឹងវាល្អមិនមិនមើលផ្លែឈើខ្លះល្អមែនតែជាងហូបអត់កើតចឹងណាហូបទៅខិចពុលហើយចឹងណាដល់ផ្លែឈើនេះនឹងគេហូបឬក៏គេហូបហូបទៅខិចពុលនៅចកាបែងចឹងណាដំបែឃើញមានរៃស្គាល់ចឹងណាបងប្អូនអាផ្លែដល់ផ្លែមហាផ្លែបងប្អូនហើយវាតូចតូចហើយមានសាច់ផងតែបាច់មកមានសាច់ហ្នឹងបងចាំផ្លែស្អីប្រកាសមកមកពីណាមកពីណាអាប់ស្គាល់ទេឆ្លាក់ដូចកត្រៀនតិចតិចតិចមកយីបងប្អូនបងណាស្គាល់ជួយខមមិនម្នាក់មួយប្រាប់ផងហើយយើងហូបវាមិនទៅបងប្អូនអរគុណច្រើន